យ៉ាងណាថាសេចក្តីល្អហ្នឹងវាជាចលករមួយជំរុញខ្លួនយើងឲ្យយើងបានចតិបដិសន្ធិទៅកន្លែងកំណើតល្អនៅអនាគតជាតិផងហើយអនាគតជាតិយើងមើលមិនឃើញប៉ុន្តែយើងមើលបច្ចុប្បន្ននេះកាលណាយើងធ្វើល្អគឺនាំឲ្យបុគ្គលហ្នឹងមានភាពថ្លៃថ្នូរក្នុងខ្លួនមនុស្សកាលណាមានសេចក្តីល្អគឺមនុស្សហ្នឹងថ្លៃថ្នូរចង់មានទ្រព្យមិនមានទ្រព្យចង់មានយសស័ក្តិមិនមានយសស័ក្តិគឺមនុស្សនឹងមានភាពថ្លៃថ្នូរទៅណាមកណាគេគោរពគេឲ្យតម្លៃណាគេយកអាសាគេចូលចិត្តគេចង់ក្បែរនេះយើងចំណាំខ្លួនយើងប៉ុណ្ណឹងកាលណាយើងប្រព្រឹត្តទៅនៅសេចក្តីល្អយើងប្រព្រឹត្តទៅនៅសច្ចធម៌មានភាពពិតទៀងត្រង់មានសេចក្តីថ្លៃថ្នូរក្នុងខ្លួនគឺបុគ្គលនឹងខ្ពង់ខ្ពស់បច្ចុប្បន្ននឹងហើយរស់នៅប្រកបព្រមដោយសេចក្តីសុខគឺស្ងប់កាយស្ងប់វិចារស្ងប់ចិត្តបើអញ្ចឹងទេយើងទាំងអស់គ្នាត្រូវព្យាយាមចម្រើនទៅនូវគុណធម៌និងសេចក្តីល្អក្នុងចិត្តឲ្យបានច្រើនគ្រប់ខណៈចិត្តទាំងអស់គ្នាណាខ្ញុំណាសូមអនុមោទនា